video này bằng hai về việcการตารางติดลายปีพรไทยมวยจึงนำไปชีเวียงเรอទីមួយគឺយើងត្រូវបាត់ antivirus ដែលមាននៅក្នុងកុំព្យូទ័ររបស់យើងតែប្រសិនបើអត់មាន antivirus ទេយើងមាន default antivirus គឺខាងផ្នែក Windows Security អញ្ចឹងដំបូងគឺយើងអាចចូលទៅ setting តមកទៀតគឺចូលទៅ update and security នឹងចូលទៅ Windows Security ឬក៏យើងអាចគ្រាន់តែចុចលើប៊ូតុង Start ហើយ search រកពាក្យថា Windows Security សម្រាប់ Windows ទាបជាងនេះយើងអាច search រក Windows Defender សម្រាប់ Windows 10 Data version នេះគឺយើងមាន Windows Security តមកគឺយើងចូលទៅខាងផ្នែក Virus and Threat Protection តមកទៀតយើង browse មករកខាងផ្នែក Manage Setting និង Disable ត្រង់កន្លែង Virus and Threat Protection នេះយើងនឹង pop up នៅ Windows មួយទៀតអញ្ចឹងសម្រាប់ Real Time Protection យើង switch ពី on នេះទៅជា off វិញហើយដូចគ្នាដែរសម្រាប់ Cloud Deliver Protection យើង switch to off ដែរ automatically sample submission ក៏ switch to off ដែរហើយនឹងនៅមួយខាងក្រោមទៀតប៉ុន្តែដោយសារ screenshot window ទៅយើងមានឃើញតែ3នេះចឹងយើង off ទាំង4ហ្នឹងបើសិនបើមានbrown message យើង agree សិនទៅព្រោះយើង disable សម្រាប់ installation ហ្នឹងបន្ទាប់ពី installation របស់ TeXlive 2021ចប់យើងអាច enable វិញឬក៏យើងអាច restart computer ខាងផ្នែក Windows Security នេះនឹង automatically restart ហើយ on ទាំងអស់វិញអញ្ចឹងយើងអាចចូលទៅក្នុងfolder ដែលយើងបាន download TeXlive 2020ជាប្រភេទ ISO file ដែលយើង download ពី link ដែលដាក់ឲ្យហ្នឹងអញ្ចឹងតាមធម្មតាយើងកុំ extract ឬក៏តម្លើងនៅក្នុង drive C ដែលជា drive protection របស់យើងព្រោះជាវាការ error ដោយសារក្នុង Windows 8 Windows 10ឡើងទៅគឺ drive C នេះគឺ protected អញ្ចឹងគឺយើងអាចនឹងមានបញ្ហានៅពេលកំឡុងពេលដំណើរអញ្ចឹងយើងអាចចូលទៅ document drive របស់យើងអាចជា drive D drive E អាស្រ័យទៅលើការ rename ឈ្មោះរបស់យើងអញ្ចឹងភាគច្រើនកុំព្យូទ័រគឺប្រើ drive D ជា drive សម្រាប់ផ្ទុកឯកសារសម្រាប់ខ្ញុំ rename ទៅ drive E ដោយសារ drive D នេះគឺជា drive recovery មួយអញ្ចឹងយើងអាចមកខាង drive E នេះអញ្ចឹងខ្ញុំ copy large big file ហ្នឹងគឺ TeXlive 2021នេះ ISO file តោះមកយើងប្រើ WinRAR ឬក៏ Power ISO ដើម្បី extract គឺ right click ទៅលើ file.iso នេះចូល folder ហ្នឹងយើង extract មកដោយការ right click បន្តមកយើងរើសថា extract to extract to file name នេះគឺ TeXlive 2021ហើយនេះ2021ខែ3ថ្ងៃទី25ដែលជាថ្ងៃ release date ហ្នឹងអញ្ចឹងយើងអត់បាច់ខ្វល់ខ្វាយទេគឺយើង extract ជ្រើសរើសជាមួយនេះតមកបន្ទាប់ពី extract ចប់យើងនឹងឃើញ folder នៅក្នុងនឹងមួយដែរគឺឈ្មោះថា TeXlive 2021គឺដូចគ្នាទាំងតែគាត់អត់មាន ISO នេះទេមិនជាប្រភេទ zip file ទេវាជា folder អញ្ចឹងជំហាននេះគឺយើង open folder ហ្នឹងមកបន្តមកទៀតយើងនឹងឃើញinstall TL install TeXlive ហើយនឹង install TeXlive windows.bat នេះតែសម្រាប់ Windows មួយចំនួនអត់បាន enable extension នឹងអញ្ចឹងប្រហែលឃើញតែ install TeXlive Windows មានអក្សរ S នេះទេអញ្ចឹងយើងអាច right click លើ file មួយនេះដែលមានឈ្មោះអញ្ចឹងគឺមានតែមួយនេះបន្ទាប់នេះគឺយើង run as administrator ព្រោះជាយើង error យើងកុំគ្រាន់តែបើកយើងបើកជាលក្ខណៈ admin បន្តទៀតវានឹង pop up នៅ command prompt Windows មួយហើយនឹង interface មួយទៀតគឺ install TeXlive general user interface នេះហើយដោយសារតែខ្ញុំធ្លាប់ទៅឡើង version ចាស់នៃ TeXlive គឺ TeXlive 2020ឬក៏ TeXlive 2019អញ្ចឹងមាន setting មួយចំនួនអត់បាន remove ចេញទេពេលដែលយើង uninstall
TeXlive version ចាស់ពីក្នុង control panel ហើយនឹងអាច install program នោះឬ application អញ្ចឹងវានៅ setting មួយចំនួនបើយើងនៅរក្សា setting ដូច2020ដដែលវាអាចនឹងមានបញ្ហាពីព្រោះ cache ឬក៏ registration របស់វានឹងគឺមានលក្ខណៈខុសគ្នាអញ្ចឹងដើម្បីជៀសវាងនៅបញ្ហាហ្នឹងបើមានជា prompt message ថា aborted TeXlive installation found installation profile in C Windows System 32នេះ do you want to continue with exact same setting as before បាទ yes ឬក៏ no នេះអញ្ចឹងយើងជ្រើសរើសថា no តមកទៀតយើងមិនបាច់ធ្វើការកែប្រែទេដើម្បីទទួលបាននៅ full package គឺយើង select your full scheme នេះតែម្ដងគឺ default គឺdefault paper size គឺ A4 install all for all user install TeXverb front end អញ្ចឹងយើងចាំបាច់ចូលទៅ advanced ឬក៏ change directory អីទេអញ្ចឹងទុករក្សានៅ default setting installation ទាំងអស់ហ្នឹងយើងគ្រាន់តែចុច install ជាការស្រេចតមកវានឹង pop up window មួយដែលបញ្ជាក់អំពី process នៃ installation របស់យើងមានដូចជា time ហើយ total time total time នេះគឺជា estimation តាមពិតវាអាចត្រូវឬមិនត្រូវតែរយៈពេលវាប្រហែលជា7 1 ម៉ោងឬក៏1ម៉ោងឬក៏1ម៉ោងជាងឬក៏វែងឬក៏ខ្លីជាងហ្នឹងអាស្រ័យទៅលើprocess របស់ computer របស់យើងហៅថា spec computer យើងធំវាអាចដើរលឿនជាងនេះអញ្ចឹងយើង wait រហូតដល់ installation ហ្នឹងគឺបញ្ចប់ប៉ុន្តែយើងដឹងថាវាបញ្ចប់នៅពេលណាអញ្ចឹងយើងមានឃើញប៊ូតុង2ទី1 abort មានន័យថាការបោះបង់ការតឡើងហ្នឹងហើយទី2 close អានឹងពេលដែលរួចរាល់អញ្ចឹងមានន័យថាប្រសិនបើយើងមិនទាន់រួចរាល់ទេខាងផ្នែក close ប៊ូតុងនេះវានឹង inactive មិនអាចអនុញ្ញាតឲ្យយើង click ទេអញ្ចឹងរហូតតតែ abort នេះទៅជា inactive close នេះ active វិញទៅយើងអាចចុច close បញ្ចប់ installation យើងអញ្ចឹងជាក់ស្ដែងនេះពេលដែល run installation នឹងជិតចប់ហើយវានឹងចេញនៅ welcome note មួយគឺ welcome to TeXlive ហើយនេះគឺជាព័ត៌មានមួយចំនួនប៉ុន្តែមានន័យថាយើងអត់ទាន់បញ្ចប់ទេគឺត្រូវរងចាំរហូតតតែប៊ូតុង close នេះគឺ active active អញ្ចឹងគឺយើងអត់អាចចុចលើ abort នេះទេជៀសវាងបញ្ហាអញ្ចឹងរហូតតតែវាចេញមានទម្រង់បែបនេះគឺ close នេះ active abort នេះ inactive អញ្ចឹងយើងចុច close installation យើងគឺជោគជ័យ